និយាយពីថាកូនបើម៉ាមីអាយុទៅតែមួយខួបជាងឯងនិយាយពីថាចេះហើយចេះចេះក៏ចេះឆ្លាតក៏ឆ្លាតណាស់ថានេះអវ៉ាន់កូនកូនអស់វេលាចេញខ្លួនឯងពីបន្ទប់គេអញ្ចឹងហ្មងថ្ងៃនេះផងដែរជាសកម្មភាពថ្ងៃទី2ដែលយើងមកដើរលេងនៅខាងវៀតណាមបងប្អូនងើបពីគេងព្រលឹមឡើងនៅអូតែគេមាន breakfast ឲ្យអូននេះងើបពីគេងមកគឺអូនញ៉ាំអាហារនៅអូតែដោយសារយើងមាន buffet ចឹងទៅញ៉ាំអត់អស់លុយទេតែឆ្ងាញ់តែមាត់កូនទេនិយាយម៉ែឪងើបមិនរួចទៀតចាជាងើបមិនរួចក៏បានថតសកម្មភាពខ្លះៗសម្រាប់កូនពេលព្រឹកដែរបងប្អូនទាំងអស់គ្នា breakfast ហាពេលព្រឹកហើយយើងចាប់ផ្ដើមជួបជុំគ្នាបន្តដំណើរទៅកន្លែងដើរលេងបងប្អូនវាស៊ីងស្រឡាញ់ប្អូនណាគឺថាអូយស្រឡាញ់មែនតើកូនសូលីងនឹងអូនទូជាងគេអូនធ្វើដំណើរចេញនេះបងប្អូនទាំងអស់គ្នាយើងដើរតាមធួយើងជិះឡានក្រុងធ្វើដំណើរទៅណាមកណាគឺជិះឡានក្រុងមួយជុំគ្នានេះឯងបងប្អូនគ្នាជាង30នាក់អូកន្លែងទី1ដែលយើងត្រូវទៅហ្នឹងគេនាំយើងទៅលេងខ្សាច់សដោយសារតែថ្ងៃទី1យើងទៅអត់ទាន់ទេបងប្អូនកូនញិចញាច់ញិចមកដល់យប់បាត់ដល់ពេលអញ្ចឹងទៅអត់បានទៅយើងលើកដងអីស្អែកចានេះពេលថ្ងៃខ្ទង់ម៉ោង12ម៉ោង1ថ្ងៃទៅយើងបានមកលេងខាងខ្សាច់សបងប្អូននេះគេជិះឡានឡើងលើមានឡានមានម៉ូតូកង់4អីចឹងទៅញ៉ាំទេសភាព OK បងប្អូនចាស្អាតមកឡមកមកគួសមចឹងណាបានជិះជាមួយនឹងលើឡានហ្នឹងទៅទទួលបានអារម្មណ៍ថ្មីបងប្អូនជិះលឿនសប្បាយមែនតើមកទៅសប្បាយឡាននឹងជិះលឿនតែបរិយាកាសហ្នឹង OK បងប្អូនមកស្អាតមកល្មមចឹងណាបងប្អូនវាមិនណាស់ណាទេគាត់ថាវាមកអេមដែរបានជិះឡានលឿនទេទៀតអូនិយាយពីសប្បាយសប្បាយជិះសប្បាយនឹងបាសសក់បងប្អូនចានេះចង់ចេញពីកន្លែងខ្សាច់សគឺយើងត្រូវបន្តដំណើរទៅខាងគេញ៉ាត្រាងចឹងឯងបងប្អូនទៅសមុទ្រណាថ្ងៃទី1យើងគេនៅនូអីនូនីអីមិនទេបងប្អូនមិនចេះហៅទេធ្វើដំណើរពីកន្លែងមួយទៅកន្លែងមួយយើងប្រើពេលរៀងយូរបងប្អូនដូចជា4 5ម៉ោងដែរទៅមកទៅដល់ហ៎អញ្ចឹងមកដល់តន់ចូលកន្លែងគេងទេបងប្អូនបាយទៅទេអើយបងប្អូនដើរតាមធួចាបាយមួយថ្ងៃ3ពេលហើយមួយពេលមួយពេលមកហូបខ្ទង់10មុខបងប្អូនចាជាង10មុខអី10មុខហ្មងមិន10មុខទេចានេះទៅមកហូបតែគេផ្ដល់ឲ្យស័កសមជាមួយនឹងតម្លៃបងប្អូនជាលៀបនេះឲ្យថាបានមកហូបគេ free បែប buffet អញ្ចឹងបងប្អូនស្ដាយវៀតណាមទៅបានថ្ងៃនេះថ្ងៃទី4ណាបងប្អូនឡើងគីឡូសាហាវទៅពាក់ខោឡើងអត់ចូលក្បាលពោះឡើងកធីងធីងហ្មងណាតែមនុស្សគាត់ញ៉ាំអីសល់មកហូបស្ដាយទៅមិនយកអារម្មណ៍មួយដល់ស្ដាយគឺប្រហើយអស់អស់ហ្មងញ៉ាំបាយហើយយើងបន្តចេញទៅខាងអូតែបងប្អូនចានេះសំណាងឲ្យបានអាវលីដែលកូនអាចជិះបានបងប្អូននៅកំបីចាខ្យល់ចាប់ហ្មងម៉ាមីនឹកឃើញទិញវលីថ្មីអូនមានប្រាប់អូននិយាយស្រួលអើយស្រួលមកដល់កន្លែងគេរៀង fresh ដែរជិះឡានរៀងហត់ប៉ុន្តែមកដល់កន្លែងគេ fresh ហ្មងមានបន្ទប់បាយទៅភ្នំចាអ្នកចង់ស្រឡាញ់ព្រៃភ្នំបាយទៅភ្នំចឹងទៅគាត់ស្រឡាញ់បែបទៅសមុទ្រយើងគេបន្ទប់ទៅបាយទៅមាត់សមុទ្រអញ្ចឹងណានេះកន្ទប់ម៉ាមីស្រឡាញ់សមុទ្រដល់ពេលអញ្ចឹងទៅយកបាយទៅសមុទ្រអូយបងប្អូននេះ fresh ហាកន្ទប់គេឡើងរួចលឹកហ្មងណាហើយអាបន្ទប់គ្រែ3លក្ខណៈថាយើងមកគ្នាច្រើនចាដាក់គេងរួមមួយអាចដាក់គ្រែ3បានធំស្អាតហើយមានសលងបាយទៅភ្នំក្មេងៗចង់លេងហែទឹកហែទៅបងប្អូនទៅមួយយ៉ាងណាដើរតាមធួយើងជិះឡានវារៀងហត់តិចមែនប៉ុន្តែសម័យបងប្អូនណាមួយវារៀងសេវលុយបានច្រើនទទួលបានបទពិសោធន៍ថ្មីអញ្ចឹងណាបងប្អូនថាយើងជិះយូរម៉ោងខ្លាំងមែនតើបងប្អូនយើងជិះហោះវាអត់យូរអញ្ចឹងទេក៏ពីកូនលេងទឹកលេងអីហើយចាប់ផ្ដើមធ្វើខ្លួនណាណែធ្វើខ្លួនរៀងស្អាតទីបងប្អូនមកដល់ញ៉ាត្រាងហ៎ចឹងយប់នោះយើងត្រូវទៅកន្លែងណាជាជាអញ្ចឹងទៅយើងតែងខ្លួននេះស្អាតបែបស្រីវៀតណាមអាចតែមួយផ្លែទេបងប្អូននេះកូនកដៀកនឹងក្លៀកទៅដែរចាសំខាន់មកញ៉ាំបាយពេលយប់នៅនេះបងប្អូនអើយគឺថាដូចលីផលគេនេះមានម្ហូបដូចតុកកាទៅមិនតុកកាគឺតុកកាហ្មងធួគេរៀបចំឲ្យបងប្អូនគឺម្ហូបតុកកាហ្មងចាគេមានមឹកគេមានប៉ាគាគេមានគ្រឿងសមុទ្រគេមានឆាគេមានបន្លែគេមានស្លគេមានសុបអីចឹងទៅមើល outfit ជាលៀផងបងប្អូនអើយ outfit នេះសមតែញ៉ាំបកងយៈសាសមីអីចឹងណាឥឡូវមិនតនេះបងប្អូនមកញ៉ាំម្ហូបកាសិនដល់យើងត្រឡប់ទៅវិញហើយយើងញ៉ាំជប់ជុំគ្រួសារអ្នកខ្លះក៏បានមកអ្នកខ្លះតបានអត់បានមកដោយសារហត់ពេកគេចាប់ដើរតាមធួនេះបងប្អូននេះប្រឹងប្រម៉ូទណាអត់មានបានអីពីគេទេលុយគឺពេញថ្លៃហ្មងតាមទៅសេវាកម្មដែលគេផ្ដល់ឲ្យខាងហ្គាយគឺពេញចិត្តហ្មងណាហ្គាយល្អសេវាកម្មល្អបងប្អូនមិនយកលុយមកជួយជាលៀបទេចង់ប្រាប់ថាប្រម៉ូទចេញពីចិត្តតែម្ដងណាសំខាន់ភ្លេចឈ្មោះធួបងប្អូនជាមួយជាលៀបសេឈ្មោះធួនិង page តាម comment ខាងក្រោមអរគុណគ្រាន់តែឃើញចាសាច់ក្រែមរបស់ចេអល់ឡាអូយហេវប្រោយបងប្អូនចាហេវប្រោយអត់និយាយលេងសើចទេណាក្រែមចេអល់របស់យើងល្អយកតែមែនទេណាបងប្អូនណាខ្លះដែលមិនទាន់បានសាក់រងចាំដល់ការទេសួរតាមត្រង់ហ្មងសួរចេញពីចិត្តហ្មងរងចាំដល់ពេលណាទេបានប្រើឬរាប់ម៉ឺនរាប់សែនអ្នកបានប្រើហើយជាមួយនឹងក្រែមចេអល់តាំងពីបបោមាត់ខូចចាតាំងពីមាត់គាត់ខូចស្ងួតខ្មៅលបកក្រិតឥឡូវហ្នឹងបបោមាត់របស់គាត់ហ្នឹងគឺស្អាតហើយជាអស់ហើយបញ្ហាទាំងអស់ហ្នឹងគឺលែងមានហើយបងប្អូនលែងមានហើយលាបហើយភ្លាមបបោមាត់យើងស្អាតភ្លាមភ្លាមសំខាន់ជួយព្យាបាលបបោមាត់ទៀតរហូតណាស់បានណក្រែមចេអល់ហើយនិយាយថាមាត់ឡើងផ្លាំដូចយើងបានចាក់ filler អញ្ចឹងតាមពិតអត់ទេបងប្អូនមានតែក្រែមចេអល់ពីដើម2000នេះមកហើយស្អាតទៅណាមិនអស់បងប្អូននៅសំខាន់ជាប់ពណ៌ឡើងយូរ។